ប៉ាតេពុកដែលជាផលិតផលសាច់ប៉ាតេប្រភេទសាច់ប៉ាតេអូហ្គានិកស្របតាមកម្រិតស្តង់ដារ ISO 22000 2008ត្រូវបានបង្ហាញមកលើទីផ្សារជាផ្លូវការដោយអ្នកជំនាញបានបង្ហាញពីគុណភាពខ្ពស់អនាម័យនៃម្ហូបអាហារដើម្បីបម្រើដល់ប្រជាពលរដ្ឋឲ្យមានសុខភាពល្អមាំមួនគណៈម្ចាស់ក្រុមហ៊ុនបញ្ជាក់ថានេះគឺជាឱកាសបានចូលរួមចំណែកអភិវឌ្ឍមួយរបស់រដ្ឋាភិបាលកម្ពុជាក្នុងការជំរុញឲ្យប្រទេសជាតិកាន់តែរីកចម្រើនបន្ថែមទៀតរយៈពិធីសម្ពោធជាផ្លូវការនៅផ្សារម៉ាក្រូរាជធានីភ្នំពេញដែលបានធ្វើឡើងក្រោមវត្តមានលោកអុកញ៉ាថោងសារ៉ាត់នាយកប្រតិបត្តិក្រុមហ៊ុនប៉ាតេពុកនិងលោកជំទាវទៀវធីតាលោកអុកញ៉ាថោងសារ៉ាត់មានប្រសាសន៍ថាមូលហេតុដែលលោកដាក់ឈ្មោះផលិតផលប៉ាតេពុកនេះគឺជាការបង្ហាញនូវការដឹងគុណដ៏ធំធេងចំពោះថ្នាក់ដឹកនាំរដ្ឋាភិបាលកម្ពុជាហើយក្រុមហ៊ុនរបស់លោកអុកញ៉ាក៏បានខិតខំផលិតម្ហូបអាហារនេះឡើងដើម្បីឲ្យស្របទៅនឹងគោលគំនិតថាចង់ឲ្យកម្ពុជាខ្លាចជាប្រទេសផលិតដើម្បីប្រកួតប្រជែងក្នុងស្រុកផងនិងពិភពលោកផងដែរសារ៉ាត់គូបញ្ជាក់ថាលោកអុកញ៉ានិងលោកជំទាវកំពុងខិតខំខ្លាំងណាស់ពីព្រោះមុខរបរធ្វើសាច់ប៉ាតេនេះមានការហត់នឿយណាស់ដោយត្រូវក្រោកធ្វើតាំងពីម៉ោង2រំលងអធ្រាត្រមកម្ល៉េះខណៈធៀបផ្សំគឺមានតែ2មុខប៉ុណ្ណោះគឺសាច់និងអំបិលដើម្បីផ្តល់ជូនដល់ប្រជាពលរដ្ឋទទួលបាននៅម្ហូបអាហារគុណភាពល្អសុខភាពល្អដោយក្មេងៗមានអាយុចាប់ពី8ខែឡើងទៅដល់វ័យចាស់ជរានិងអ្នកជំងឺអាចពិសារបានទាំងអស់ហើយថែមទាំងមានកម្លាំងមាំមួនសុខភាពល្អផងដែរប្រភេទសាច់ប៉ាតេអូហ្គានិកនេះគឺលំបាកធ្វើណាស់ដោយសារมันមានសារធាតុរក្សាការពារมันដាក់ថ្នាំជំនួយឲ្យស្វិតដែលនាំឲ្យខូចសុខភាពនោះទេដូច្នេះសាច់ប៉ាតេពុកនេះគឺធានាថាធម្មជាតិ 100% ដោយសារតែប្រភពដើមចម្បងនៃសាច់ជ្រូកគឺជ្រើសរើសចេញពីអ្នកចិញ្ចឹមតាមជនបទការទទួលទានប៉ាតេពុកគឺមានរសជាតិឆ្ងាញ់ប្លែកសុខភាពមាំមួនអ្នកខ្សោយមានធម៌ពលកម្លាំងខ្លាំងក្លាដោយសារងាយស្រួលក្នុងការរំលាយអាហារបានលឿននិងมันមានសារធាតុអ្វីដែលធ្វើឲ្យប៉ះពាល់ដល់រាងកាយរបស់យើងនោះឡើយលោកអង្គញាថោងសារ៉ាត់បានសង្កត់ធ្ងន់ថាជាគោលដៅចម្បងនៃជំហានដំបូងរបស់ក្រុមហ៊ុនប៉ាតេពុកគឺលោកអង្គញាបានលើកបង្ហាញពីចក្ខុវិស័យស៊ីជម្រៅដោយផ្ដោតសំខាន់លើការពង្រឹងទីផ្សារក្នុងស្រុកជាមុនសិនដើម្បីឲ្យប្រជាពលរដ្ឋខ្មែរទទួលបានអាហារគុណភាពល្អសម្រាប់សុខភាពបើកាលណាសុខភាពប្រជាពលរដ្ឋល្អយើងមានកម្លាំងបញ្ញាវៀងវៃក្នុងការជួយជ្រោមជ្រែងដល់ការអភិវឌ្ឍប្រទេសជាតិយើងជំហានបន្ទាប់គឺនឹងនាំចេញទៅកាន់អឺរ៉ុបអាមេរិកហើយបន្តបន្ទាប់គឺដាក់គោលដៅទៅកាន់ទីផ្សារពិភពលោកតែម្ដងតាមរយៈការធ្វើឲ្យកកដូចជាដុំទឹកកករួចអាចបញ្ជូនទៅក្រៅប្រទេសក្នុងការថែទាំគុណភាពល្អដូចគ្នាដែលអាចមានរយៈពេល6ខែទៅ1ឆ្នាំពុកមិនត្រឹមតែផ្ដល់គុណភាពម្ហូបអាហារដល់អ្នកបរិភោគប៉ុណ្ណោះទេប៉ុន្តែក៏ផ្ដល់ឱកាសការងារជូនដល់ប្រជាពលរដ្ឋជាអ្នកចិញ្ចឹមជ្រូកបង្កើនឱកាសការងារកាន់តែច្រើនដល់ប្រជាពលរដ្ឋដើម្បីរួមចំណែកដល់កម្ពុជាឲ្យក្លាយជាប្រទេសផលិតនិងរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនជាពិសេសគឺមោទនភាពជាតិពេលកម្ពុជាមានផលិតផលមានគុណភាពខ្ពស់ដែលអន្តរជាតិទទួលស្គាល់ពីគុណតម្លៃរបស់ផលិតផលកម្ពុជាយើង
នាយកប្រតិបត្តិក្រុមហ៊ុនរុកនេះបានអះអាងថាជាមួយនឹងការទទួលស្គាល់ការគាំទ្រយ៉ាងច្រើនពីសំណាក់ប្រជាពលរដ្ឋក្នុងស្រុកលោកក៏បានបង្ហាញក្តីរំពឹងដែរថាសម្រាប់បតីពុកនេះនឹងអាចនាំចេញទៅលក់នៅអឺរ៉ុបអាមេរិកនិងបន្តទៅដល់ទូទាំងពិភពលោកថែមទៀតដើម្បីឲ្យបរទេសអាចបានភ្លក់រសជាតិសាច់បតីដែលមានរសជាតិឈ្ងុយឆ្ងាញ់និងជាផលិតផលរបស់ខ្មែរពិតនឹងចង់ឲ្យបរទេសកាន់តែស្គាល់ពីកម្ពុជាកាន់តែច្រើនថែមទៀតតាមរយៈបតេពុកនេះចំពោះការណែនាំប្រើប្រាស់ពីអ្នកជំនាញបតេពុកផុតកំណត់ត្រឹមម៉ោង12យប់បន្ទាប់ពីបំពងរួចក្នុងថ្ងៃតែមួយពិសាក្នុងអំឡុងពេលណែនាំនេះដើម្បីធានាទាំងគុណភាពនិងរសជាតិដើមប៉ុន្តែករណីភ្ញៀវចង់ទុកយូរជាងនេះពេលទិញទៅភ្លាមត្រូវដាក់ក្នុងទូទឹកកកកកន្លែងប្លុកកក -25 អង្សាពេលណាភ្ញៀវត្រូវពិសាត្រូវចំហុយឡើងវិញ1ម៉ោងបន្ទាប់មកអាចពិសាបានភ្លាមឬអាចបំពងបន្ថែមក៏បានបញ្ជាក់ថានៅក្នុងថ្ងៃបើកសម្ពោធលក់សាច់ប៉ាតេពុកនេះក៏មានការផ្តល់ជូនយ៉ាងពិសេសដល់អ្នកដែលនិយមទទួលទានសាច់ប៉ាតេនេះដោយរាល់ការជាវសាច់ប៉ាតេនេះចំនួនកន្លះគីឡូនឹងទទួលបានឱកាសបង្វិលកង់មួយដើម្បីទទួលបានរង្វាន់ដូចជាម៉ូតូ Honda 023 ទូទឹកកក Samsung ថវិកាស្រាបៀរ Hennigan ភេសជ្ជៈ Coca-Cola អង្ករម្លិះលេខ1ទឹកខ្មុំប្រៃ 10,000 ដបនិងរង្វាន់ផ្សេងៗទៀតដែលសរុបថវិការហូតដល់ 200,000 ដុល្លាររាល់ការបង្វិលកង់ទាំងអស់សុទ្ធតែមានឱកាសត្រូវរង្វាន់ដោយមិនមានពាក្យអរគុណនោះឡើយហើយសម្រាប់ឱកាសផ្តល់ជូននេះនឹងបន្តរហូតដល់ពេញមួយខែផងដែរ